បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរបងប្អូនប្រិយមិត្តអ្នកតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការចូលមកកាន់ Channel Leapheng Tutorials សាជាថ្មីបាទនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការភ្ជាប់បាទគឺកាមេរ៉ាទូរស័ព្ទដៃរបស់យើងយកមកប្រើនៅលើកុំព្យូទ័រ laptop ឬក៏ desktop បាទអញ្ចឹងវិធីនេះបងប្អូនអាចយកទៅប្រើប្រាស់បានតាមតម្រូវការរបស់បងប្អូនបាទដូចជាបងប្អូនដែលចូលចិត្ត live game បាទpost ក្នុង YouTube អីគាត់អត់មានកាមេរ៉ា webcam ដើម្បីភ្ជាប់នៅលើកុំព្យូទ័រ desktop របស់គាត់អាចប្រើប្រាស់នៅវិធីនេះដើម្បីយកកាមេរ៉ាទូរស័ព្ទដៃរបស់យើងយកមកជំនួសធ្វើជា webcam របស់យើងបានណាហើយមួយទៀតបងប្អូនបាទលោកគ្រូអ្នកគ្រូដែលគាត់បង្រៀនសិស្សតាមអនឡាញបាទឥឡូវនេះមួយរយៈនេះគឺ COVID គឺលោកគ្រូអ្នកគ្រូធ្វើបរិញ្ញាសិស្សតាមអ៊ីនធឺណិតអញ្ចឹងបងប្អូនលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាចយកវិធីនេះđểធ្វើការបង្រៀនសិស្សបានដោយយើងប្រើប្រាស់នៅ webcam បាទគឺទូរស័ព្ទដៃរបស់យើងទៅភ្ជាប់ជាមួយកម្មវិធី Zoom ទូទៅគឺលោកគ្រូអ្នកគ្រូដែលគាត់បរិញ្ញាធម្មតាគាត់ប្រើ Zoom ហើយបាទទូទៅគេប្រើ Zoom ដើម្បីបាទឲ្យបរិញ្ញាសិស្សបានឃើញរូបភាពបាទកូនសិស្សនៅផ្ទះគាត់អាចមើលមកក៏រៀនជាមួយលោកគ្រូបានតាមរយៈកម្មវិធី Zoom ហ្នឹងឯងណាអញ្ចឹងដោយសារលោកគ្រូខ្លះគាត់អត់ចេះអំពីរបៀបនៃការភ្ជាប់កាមេរ៉ាហ្នឹងណាបាទដោយសារពេលខ្លះគាត់អត់មានថវិកាគ្រប់គ្រាន់ក្នុងការទិញ webcam ឬក៏កាមេរ៉ាសម្រាប់កុំព្យូទ័រ desktop ហ្នឹងយកមកដាក់ភ្ជាប់ជាមួយនឹងកម្មវិធី Zoom ដើម្បីឲ្យឃើញរូបភាពវីដេអូឬក៏សកម្មភាពដែលគាត់បានបង្រៀនហ្នឹងឲ្យកូនសិស្សមើលឃើញអញ្ចឹងគាត់អត់ដឹងធ្វើមិនអញ្ចឹងឥឡូវគឺខ្ញុំនឹងធ្វើការបង្ហាញបាទគ្រូទាំងអស់គ្នាបាទហើយបងប្អូនដែលគាត់បាទមានតម្រូវការផ្សេងអាចយកទៅធ្វើបានបាទតើតើជាមួយនឹងការលេងហ្គេមអីអាចបងប្អូនឃើញទាំងអស់គ្នាក្នុង YouTube ឯងអ្នកលេងហ្គេមគេមានរូបរបស់គេមកជាហៀងនៅខាងក្រោមហើយអា screen ខាងលើនេះគឺហ្គេមអញ្ចឹងទៅបាទវីដេអូហ្គេមអញ្ចឹងទៅអញ្ចឹងបងប្អូនអាចយកទៅធ្វើបានបាទធ្វើអញ្ចឹងបាទអាច live stream បាទតាម OBS ក៏បានដែរណាអូខេអញ្ចឹងខ្ញុំអត់វែងឆ្ងាយទេគឺខ្ញុំបង្ហាញអំពីរបៀបដំឡើងនិងលទ្ធផលតើវាចេញមិនឥឡូវខ្ញុំបង្ហាញអំពីលទ្ធផលសិនតើវាចេញបែបណាអូខេឥឡូវខ្ញុំបើកតេស្តឲ្យបងប្អូនមើលសិនអូខេនេះជាកម្មវិធីដើម្បីភ្ជាប់កាមេរ៉ាទូរស័ព្ទដៃរបស់យើងយកមកប្រើប្រាស់នៅលើកុំព្យូទ័រណាបាទអញ្ចឹងកម្មវិធីនេះគឺឈ្មោះថា OCam Client បាទ OCam Client ហ្នឹងអញ្ចឹងរបៀបភ្ជាប់គឺភ្ជាប់បានបើតាមអា Wi-Fi មាន S នេះខ្ញុំអត់ដឹងថាជាប្រភេទអីដែរជាប្រភេទ server ណាបាទជាអាច Wi-Fi server អញ្ចឹងណាហ្នឹងខ្ញុំអត់ដឹងទេប៉ុន្តែទូទៅគេប្រើតែតាមខ្សែហើយនឹងតាម Wi-Fi នេះណាតាមរូប Wi-Fi មាន S នេះគឺខ្ញុំអត់ច្បាស់ដែរណាបាទអញ្ចឹងការភ្ជាប់នេះវាមានតាម Wi-Fi ហើយនឹងតាមខ្សែ USB network របស់យើងអាខ្សែឆាំងសាក់ទូរស័ព្ទដៃរបស់យើងហ្នឹងណាយើងអាចភ្ជាប់តាមហ្នឹងក៏បានដែរណាអញ្ចឹងកម្មវិធីនេះតម្រូវឲ្យបងប្អូនទាំងអស់គ្នាមានទាំងនៅលើកុំព្យូទ័រនិងនៅលើទូរស័ព្ទដៃរបស់យើងបាទយើងអាចប្រើប្រាស់បានទាំងប្រភេទទូរស័ព្ទដៃ Android និង iOS មាន iPhone និង Android របស់យើងអាចប្រើប្រាស់បានហើយសម្រាប់នៅលើកុំព្យូទ័រវិញគឺយើងអាចប្រើប្រាស់នៅលើប្រភេទកុំព្យូទ័រដែល run ដំណើរការដោយបាទ Windows ប្រតិបត្តិការរបស់វាគឺ Windows ហើយនិង Linux បាទគឺយើងអាចប្រើបានពីរហ្នឹងបាទអញ្ចឹងសម្រាប់ទូរស័ព្ទដៃក៏យើងត្រូវមានកម្មវិធីហ្នឹងនៅលើកុំព្យូទ័រក៏មានពីរហ្នឹងអញ្ចឹងទូរស័ព្ទដៃរបស់យើងdownload តាម Play Store ធម្មតាមកបាទយើងចូលទៅ Play Store យើង download យកមកតម្លើងទៅចូលតែធម្មតាទេនៅក្នុងទូរស័ព្ទដៃស្រួលប្រើទេបាទនៅលើកុំព្យូទ័រគឺក៏ស្រួលដូចគ្នាគ្រាន់តែយើងត្រូវចូលទៅ website គេឲ្យ download យកមកតម្លើងខ្លួនឯងអញ្ចឹងណាបាទតែទូរស័ព្ទដៃគឺពេលដែលយើង download ហើយវាតម្លើងឲ្យយើង automatic តែម្ដងបាទអូខេអញ្ចឹងយើងចាប់ដើមទៅខ្ញុំនឹងបង្ហាញពីលទ្ធផលឥឡូវខ្ញុំនឹងបើកតេស្តឲ្យបងប្អូនមើលបាទអូខេឥឡូវដើម្បីតេស្តគឺខ្ញុំតេស្តតាមបាទ Wi-Fi មុនបាទ Wi-Fi ហ្នឹងគឺមានន័យថា Wi-Fi ក៏នៅ Wi-Fi តែមួយដែរបើសិនជាខ្ញុំប្រើប្រាស់ Wi-Fi សកុនធានេះគឺនៅក្នុងទូរស័ព្ទដៃក៏យើងត្រូវប្រើប្រាស់សកុនធាដូចគ្នាដែរបើសិនជាយើងប្រើប្រាស់ Wi-Fi ពីរផ្សេងគ្នាគឺអត់បានទេបាទអត់ស្គាល់គ្នាទេគឺចាំបាច់ត្រូវនៅ LAN តែមួយនេះឃើញដាក់ connect over Wi-Fi LAN អញ្ចឹងវាតាម LAN តែមួយណាបាទអូខេអញ្ចឹងរបៀបភ្ជាប់បាទគឺយើងអាចភ្ជាប់តាម IP អញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញ
តិចឥឡូវខ្ញុំតេស្តសិនទៅបាទខ្ញុំបង្ហាញថាវាចេញបែបណាសិនឥឡូវខ្ញុំវាយ IP សិនបាទចុច 0.9 បាទអូខេឥឡូវខ្ញុំតេស្តឲ្យមើលតើវាចេញបែបណាណាអូខេខ្ញុំចុច start អញ្ចឹងបងប្អូនអាចឃើញនេះគឺនេះគឺទូរស័ព្ទដៃរបស់ខ្ញុំបាទគឺខ្ញុំពង្វិលបានខ្ញុំអាចពង្វិលឆ្វេងស្ដាំអញ្ចឹងទៅឃើញទេបាទអញ្ចឹងខ្ញុំអាចធ្វើបាននេះមិនមែនកាមេរ៉ាកុំព្យូទ័ររបស់ខ្ញុំទេបាទគឺកាមេរ៉ានៅលើទូរស័ព្ទដៃរបស់ខ្ញុំណាអូខេបងប្អូនអាចយកទៅភ្ជាប់ដើម្បីប្រើប្រាស់ zoom បានអូខេឧទាហរណ៍ថាខ្ញុំចូល zoom អញ្ចឹងមកបាទអូខេនេះកម្មវិធី zoom អញ្ចឹងយើងចង់បាទជាប់ zoom ទៅយើង connect មក start បាទធម្មតាមែនតែនទៅនៅក្នុង laptop បាទវាមានជម្រើសវាឥឡូវខ្ញុំដូរនៅ webcam ឧទាហរណ៍នេះខ្ញុំប្រើប្រាស់នៅ webcam កុំព្យូទ័រខ្ញុំក៏បានដែរបាទនេះឥឡូវខ្ញុំសូមតេស្តនៅលើ webcam សម្រាប់ laptop របស់ខ្ញុំណាបាទឃើញទេនេះបាទបងប្អូនឃើញទេអញ្ចឹងខ្ញុំអត់បង្ហាញមុខទេបាទខ្ញុំឃើញអានេះគឺកាមេរ៉ានៅលើបាទគឺនៅលើ webcam laptop របស់ខ្ញុំអញ្ចឹងខ្ញុំចង់ដូរទៅក្នុងDroid cam របស់ខ្ញុំខ្ញុំចុចលើ Droid cam មកបាទនេះ Droid cam អញ្ចឹងគឺវាទៅចាប់កាមេរ៉ានៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំវិញឃើញទេបាទខ្ញុំចង់បិទកាមេរ៉ាខ្ញុំចុចបិទទៅបាទចង់បើកវិញមកបាទឃើញទេអូខេអញ្ចឹងអាហ្នឹងគឺសម្រាប់អ្នកគ្រូដែលគាត់បរៀនសិស្សតាមកម្មវិធី Zoom ឬក៏កម្មវិធីអីផ្សេងក៏ដោយក៏វាស្គាល់ដែរកម្មវិធី Droid cam នេះណាយើងអាចប្រើប្រាស់នៅ OBS នេះក៏បានដែរបាទ OBS បងប្អូនស្គាល់ទេណានេះយើងប្រើប្រាស់ OBS ដើម្បីធ្វើការ live stream អីក៏បានដែរក៏អាច connect ជាមួយនឹង Droid cam នឹងបានដែរណាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបានដឹងលទ្ធផលហើយតើវាចេញបែបណាលទ្ធផលគឺបានបាទយើងអាចបរៀនសិស្សបានណាអូខេហើយបងប្អូនអាចក៏ធ្វើការ live stream លេង game លេងអីបានដូចគ្នាបាទអាចទាញរូបខ្លួនឯងយកមកដាក់ជារៀងនេះក៏បានបាទអូខេណាអញ្ចឹងរបៀបភ្ជាប់បាទរបៀបដំឡើងគឺខ្ញុំនឹងបង្ហាញតើគេដំឡើងរបៀបណាហើយគេភ្ជាប់ដោយរបៀបណាណាបាទអូខេឥឡូវយើងនឹងចាប់ផ្ដើមចូលដល់របៀបនៃការដំឡើងកម្មវិធីនឹងម្ដងណាអូខេអញ្ចឹងដើម្បីដំឡើងកម្មវិធីនឹងបានបងប្អូនទាំងអស់គ្នាត្រូវទៅ download កម្មវិធីនឹងសិនណាបាទយើងទៅចូលទៅ website របស់គេសិនហើយ download កម្មវិធីនឹងមកហើយយកមកដំឡើងអូខេរបៀប download គឺអត់ឲ្យពិបាកទេបងប្អូនចូលទៅក្នុង browser របស់យើងមកយើងប្រើបាទ Chrome ឬក៏ Chrome ក៏បាន Firefox ក៏បានដែរបងប្អូនធ្វើការវាយពាក្យថាបាទ Droid cam វាយតែ Droid cam ហ្នឹងក៏ចេញដែរបាទ Droid cam ទៅបងប្អូនឃើញនៅខាងលើគេបាទគឺ website របស់គេ www.dell-app.com ឃើញទេបាទអញ្ចឹងបងប្អូនធ្វើការចុចនៅលើ website ហ្នឹងទៅបាទចុចទៅគឺនេះជា website official របស់គេហីបាទអញ្ចឹងបងប្អូនអាចឃើញគឺយើងអាចប្រើប្រាស់បានទាំង Android បាទ Play Store ហើយនិង App Store បាទនេះសម្រាប់ទូរស័ព្ទដៃណាបាទនៅលើកុំព្យូទ័របងប្អូនអាចប្រើប្រាស់បានប្រតិបត្តិការ Windows Client ហើយនិង Linux Client ណាគឺពីរហ្នឹងបាទអូខេអញ្ចឹងបងខ្ញុំប្រើប្រាស់នៅ Windows ខ្ញុំចុចនៅលើ Windows បាទអញ្ចឹងបងប្អូនឃើញណាហើយយើងចុចនៅលើ Windows ហ្នឹងមកយើងចុច download នេះបាទចុច download ហ្នឹងមកពេលដែលយើងចុច download ហ្នឹងមកវានឹងធ្លាក់ download ឲ្យខាងក្រោមនេះអានេះដោយសារខ្ញុំប្រើប្រាស់នៅកម្មវិធីជំនួយក្នុងការ download គឺវាចេញផ្ទាំងហ្នឹងណាបាទអានេះដោយសារខ្ញុំ download ហើយបានវាចេញអញ្ចឹងណាអញ្ចឹងបងប្អូនបើសិនជាអត់មានកម្មវិធី download នេះទេបងប្អូននឹងចេញនៅខាងក្រោមនេះវាធ្លាក់នៅខាងក្រោមនេះអានេះសម្រាប់កម្មវិធី Chrome ណាបាទបើសិនជា Firefox វាចេញ download ខាងលើនេះណាបាទអូខេអញ្ចឹងឧទាហរណ៍ថាបងប្អូនបាន download ហើយអានេះឧទាហរណ៍ថាបងប្អូនបានហើយណាសង្ឃឹមថាបងប្អូនអាចធ្វើបានអត់អីពិបាកទេគាត់ចុច download ចូលទៅ website របស់គេហើយចុចដូចរបស់ខ្ញុំមិនអញ្ចឹងបាទយើងចុចចូលក្នុងបើសិនបើយើងប្រើ Linux យក Linux ទៅបើសិនយើងប្រើ Windows ចុចលើ Windows ទៅបាទអានេះសម្រាប់កុំព្យូទ័រណាបាទនៅក្នុងទូរស័ព្ទដៃចុច download នៅក្នុង Play Store ទៅរួចរាល់ហើយឬក៏ App Store ទៅបានណាបាទអូខេឥឡូវឧទាហរណ៍តែយើង download បានហើយទៅវាចូលនៅណាបាទអញ្ចឹងធម្មតាទូទៅពេលដែលយើង download របស់អីក៏ដោយគឺនៅលើអ៊ីនធឺណិតគឺវាចូលទៅក្នុង Windows Explorer បាទនេះហើយនៅក្នុងបាទmenu មួយគេដាក់ download បាទចុច download ហ្នឹងទៅបងប្អូននឹងឃើញណានេះគឺសម្រាប់ខ្ញុំប្រើ IDM គឺវាបង្កើត folder ឲ្យ automatic ណាវាមាន program វាមាន compress បាទ compressor ហ្នឹងណាអញ្ចឹងវាមានជាប្រភេទរបស់វាបែងចែកដោយសារខ្ញុំប្រើ internet download manager អញ្ចឹងបើសិនជាបងប្អូនប្រើ IDM ឬក៏ internet download manager ហ្នឹងទេវានឹងធ្លាក់នៅខាងក្រោមនេះហ្មងវានឹងចេញហ្នឹងអញ្ចឹងរបស់ខ្ញុំវាចូលទៅក្នុងនេះអញ្ចឹងបើសិនជាបងប្អូនវាអត់ចូលទៅក្នុង program ហ្នឹងទេ
វានៅខាងក្រៅនេះហ្មងណាបាទបើសិនជាបងប្អូនអត់មាន IDM ណា IDM ហ្នឹងអញ្ចឹងខ្ញុំចូលទៅខ្ញុំឃើញនឹងកម្មវិធីដែលខ្ញុំ download បានមិញនេះណាឃើញទេបាទ OCam 6.3.3.exe ណាអញ្ចឹងដើម្បីដំឡើងគឺបងប្អូនក៏ចុច double click ទៅលើវាទៅបាទអញ្ចឹងត្រង់នេះដោយសារតែខ្ញុំមានហើយខ្ញុំបានដំឡើងកម្មវិធីហ្នឹងវាចេញចេះមានតែយើងចង់ឲ្យយើងវាចង់ឲ្យយើង update វាសួរថាយើងចង់ update កម្មវិធីថ្មីអត់តម្លើងវាម្ដងទៀតអត់អញ្ចឹងណាតែបងប្អូនប្រហែលជាអត់ចេញអញ្ចឹងទេបើសិនជាបងប្អូនអត់មានណាអត់មានកម្មវិធីហ្នឹងណាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំមានគឺខ្ញុំអាចចុច update ទៅបាទចុច update អញ្ចឹងពេលនេះវាទៅហើយអញ្ចឹងបងប្អូននឹងចេញបែបនេះពេលដែលយើងចុច next ទៅវាចេញអញ្ចឹងហើយយើងចុច install ហ្នឹងមកបាទត្រង់នេះយើងថេកយកទាំងពីរមកដើម្បីឲ្យវាប្រើបានទាំងAndroid និង iOS មានតែប្រើបានទាំង iPhone ទាំងទូរស័ព្ទដៃរបស់យើង Samsung, Oppo, Reno បាទ Oppo អីផ្សេងក៏ដោយណាឲ្យតែ Android គឺយើងអាចប្រើបានអញ្ចឹងយើងថេកទាំងពីរមកគឺយើងអាចប្រើប្រាស់ទៅលើ iPhone ក៏បាន Android ក៏បានណាបាទអញ្ចឹងយើងចុច install មកបាទពេលដែលយើង install ទៅវានឹងតម្លើងឲ្យយើង automatic នៅខាងលើនេះអញ្ចឹងកន្លែងនេះខ្ញុំអត់ restart ទេ reboot ទេអញ្ចឹងបងប្អូនអាច reboot ទៅបាទចុច reboot ហ្នឹងយើងកម្មវិធី computer របស់យើងវានឹងបិទបាទវានឹងបិទឬក៏វា restart ខ្លួនវាឲ្យវាបើកខ្លួនវាមកវិញណាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំចង់ restart ពីក្រោយណាខ្ញុំចង់ពេលដែលខ្ញុំឈប់ប្រើបាទខ្ញុំ restart អញ្ចឹងណាតែបងប្អូនអាចចុច restart បាទឬក៏ reboot now ហ្នឹងទៅហើយចុច finish ទៅពេលហ្នឹង computer របស់យើងបិទខ្លួនឯងវាបើកមកវិញអញ្ចឹងយើងអាចបើកប្រើបានណាបាទកន្លែងហ្នឹងអញ្ចឹងសម្រាប់ខ្ញុំអត់ reboot ទេដោយសារខ្ញុំមានហើយខ្ញុំបានដំឡើងហើយអីអញ្ចឹងណាអញ្ចឹងខ្ញុំថា I don't reboot later មានន័យថាI want to បាទ manually reboot later មានខ្ញុំនឹង restart នៅពេលក្រោយណាហើយខ្ញុំចុច finish អញ្ចឹងវាអត់ restart ទេវាអត់បិទ computer ខ្ញុំទេបាទអញ្ចឹងពេលនេះបងប្អូនអាចចុចបើកទៅបាទចុចបើកឲ្យចេញដូចខ្ញុំអញ្ចឹងបាទអញ្ចឹងរបៀបភ្ជាប់គឺដូចខ្ញុំនឹង share screen ទូរស័ព្ទដៃរបស់ខ្ញុំតិចសិនបាទឥឡូវសូមចាំបន្តិចខ្ញុំនឹងshare ខ្ញុំនឹងភ្ជាប់ screen ទូរស័ព្ទដៃរបស់ខ្ញុំនៅបង្ហាញនៅខាងលើ screen computer របស់ខ្ញុំដើម្បីឲ្យបងប្អូនមើលបាទឥឡូវខ្ញុំ stop នេះសិនបាទបងប្អូនឥឡូវយើងសុំតទៀតដោយសារតែខ្ញុំ connect បាទខ្ញុំភ្ជាប់ screen ទូរស័ព្ទដៃរបស់ខ្ញុំមក computer ហើយអញ្ចឹងខ្ញុំងាយស្រួលក្នុងការបង្ហាញបងប្អូនបាទអញ្ចឹងនេះជាកម្មវិធី OCam របស់យើងគឺខ្ញុំប្រើនៅលើបាទ computer ឥឡូវខ្ញុំញែកវាមកជាហៀងម្នាក់សិនដើម្បីស្រួលបងប្អូនមើលបាទខ្ញុំបើកម្ដងទៀតខ្ញុំយកវាមកដាក់នេះបាទមិនឲ្យមិនទៅចេះចេញមកនេះអញ្ចឹងបាទអញ្ចឹងបងប្អូនបានឃើញនេះបាទនេះនៅលើ screen ទូរស័ព្ទដៃរបស់ខ្ញុំគឺខ្ញុំបានដំឡើងកម្មវិធីហ្នឹងហើយអញ្ចឹងកម្មវិធីនៅលើទូរស័ព្ទដៃបងប្អូនសង្ឃឹមថាចេះហើយដើម្បី download បងប្អូនចូលទៅក្នុង Play Store នេះបាទនេះ Play Store យើងចុចនៅលើ Play Store ហ្នឹងហើយយើង search មកបាទយើងវាយពាក្យថា OCam នេះណានេះវាយ OCam ហ្នឹងមកបាទចុចលើ OCam ហ្នឹងទៅយើងសរសេរមកអានេះដោយសារខ្ញុំបានសរសេរហើយអញ្ចឹងខ្ញុំជិលសរសេរម្ដងទៀតណាដល់នៅពេលដែលយើងចុចបាទនៅលើហ្នឹងហើយវានឹងចេញហើយឥឡូវសុំបន្តិចដោយសារអ៊ីនធឺណិតខ្ញុំវាយឺតបាទសុំចាំតិចសិនអូខេអ៊ីនធឺណិតថ្ងៃនេះធ្វើទុកហ្មងបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនចេះអារបៀបបាទ download ហ្នឹងអានេះដោយសារអ៊ីនធឺណិត Wi-Fi ថ្ងៃនេះវា error បាទវាអត់ដើរអញ្ចឹងឥឡូវខ្ញុំបិទហើយខ្ញុំបើកម្ដងទៀតមកបាទសុំចាំតិចសិនអូខេretry បាទអូខេអញ្ចឹងឥឡូវដាច់ share screen បាទគេចាំតិចសិនណាខ្ញុំសុំភ្ជាប់ម្ដងទៀតសិនបាទអូខេពេលនេះគឺបងប្អូនឃើញហើយបាទឥឡូវខ្ញុំសុំដាក់ឯនេះអធិស្ឋានផងដោយសារតែអ៊ីនធឺណិតវាមានបញ្ហាបាទអញ្ចឹងនេះពេលដែលយើង search វាចេញនេះបាទ OCam ខាងលើគេនេះយើងកុំយកOCam X នេះណាបងប្អូនបាទអាហ្នឹងគឺគេលក់បាទតម្លៃវា$4បាទវាយទៅ$5សោះខ្វះមួយសេនទៀតវា$5អញ្ចឹងណាអញ្ចឹងយើងអាចយកលើគេណាបាទចុចលើគេទៅហើយយើងចុចដំឡើងវាទៅណាបងខ្ញុំដោយសារខ្ញុំបានដំឡើងហើយវាចេញ open ហើយនឹង uninstall អញ្ចឹងណាអញ្ចឹងបងប្អូនអាចចុច install ទៅពេលនេះតម្លើងហើយបើកមកចេញអញ្ចឹងណាវាចេញអញ្ចឹងចេញចេះបានន័យថាខ្ញុំប្រើនៅ Wi-Fi ឯងបើវាចេញ
IP address ហើយ browser អីមកកំភ្លុះមកអញ្ចឹងណាបាទតែបងប្អូនបើសិនបងប្អូន connect តាមខ្សែវាចេញអញ្ចឹងទេមានដូចខ្ញុំប្រាប់ពីដើមអញ្ចឹងយើងអាចភ្ជាប់កាមេរ៉ាតាមខ្សែក៏បានបាទខ្សែចង្សាក់របស់យើងហ្នឹងតាម Wi-Fi ក៏បានដែរអញ្ចឹងដោយសារខ្ញុំប្រើប្រាស់ Wi-Fi គឺវាចេញអញ្ចឹងណាតែបងប្អូនអាចបើសិនជាប្រើអត់មានប្រើ Wi-Fi ទេវាចេញតែបន្តិចទេអក្សរនេះណាបាទចេញតែត្រឹមដូចជាត្រឹមខាងលើនេះបាទចេញបន្តិចទេខ្ញុំអត់ចាំដែរនឹងចេញមិនដែរបាទវាចេញ IP នេះទេអញ្ចឹងពេលដែលយើងប្រើប្រាស់ Wi-Fi វាបង្ហាញ IP នេះអញ្ចឹងដើម្បីភ្ជាប់កាមេរ៉ាទូរស័ព្ទដៃយើងទៅក្នុងកុំព្យូទ័រគឺយើងត្រូវដឹង IP នេះណាអានេះដោយសារយើងប្រើប្រាស់ Wi-Fi បើវាចេញអញ្ចឹងណាបាទអញ្ចឹងបើសិនយើងអត់ប្រើ Wi-Fi ទេវាអត់មាន IP នឹងទេអញ្ចឹងដើម្បីភ្ជាប់បានយើងគ្រាន់តែវាយ IP នេះយក IP ទូរស័ព្ទដៃរបស់យើងណានៅលើកុំព្យូទ័រនេះមែនទេទៅវាអត់មានទេវាចេញទេចេះណាទេអញ្ចឹងdevice IP ហ្នឹងអញ្ចឹងបងប្អូនធ្វើការវាយ IP នៅលើទូរស័ព្ទដៃរបស់យើងនេះបាទវាដាក់ខាងលើគេហ្នឹងណាយើងវាយមក192បាទអញ្ចឹងបងប្អូនអាចថាមិនចេញដូចខ្ញុំទេបាទអាចចេញផ្សេងអញ្ចឹងណាបាទវាដូចគ្នាទេអញ្ចឹងយើងធ្វើការវាយឲ្យដូចមកបាទអានេះតាមទូរស័ព្ទដៃរបស់យើងណាមិនវាយលេខដូចខ្ញុំអញ្ចឹងណាអាចថាលេខទូរស័ព្ទខ្លះវាដូចខ្ញុំទូរស័ព្ទខ្លះវាអត់ដូចអញ្ចឹងទេណាបាទអញ្ចឹងដល់ពេលដែលយើងវាយ IP នឹងត្រូវហើយនេះបាទ 192.168.0.9 ហ្នឹងយើងចុច start ទៅអញ្ចឹងពេលដែលយើងចុច start នេះយើងត្រូវបើកកន្លែងគ្រីសនេះផងណាបាទគ្រីសនេះមានន័យថាគ្រីសវីដេអូនេះវាបង្ហាញវាមានវាទាញរូបភាពមកទាញវីដេអូមកពីទូរស័ព្ទយើងណាបាទបើកន្លែង audio នេះវាទាញទាំងសំឡេងមកទៀតណាពេលដែលយើងនិយាយអីអញ្ចឹងគឺវាចាប់សំឡេងនៅក្នុងទូរស័ព្ទដៃរបស់យើងវាយកមកបញ្ចូលអញ្ចឹងវាអត់ចាប់សំឡេងឧទាហរណ៍យើងភ្ជាប់កាមេរ៉ាមកកុំព្យូទ័រហើយអញ្ចឹងយើងចុចសំឡេងនេះមានសំឡេងក៏វាទាញចេញពីទូរស័ព្ទដៃយើងមកដែរវាស្រូបតាមទូរស័ព្ទណាបាទអញ្ចឹងណាតែបើថាយើងដោះអញ្ចឹងគឺសំឡេងគឺស្រូបតាមកុំព្យូទ័រវិញកន្លែងហ្នឹងណាបាទអញ្ចឹងបងប្អូនធ្វើការ take ទាំងពីរទៅដើម្បីការពារនៅពេលដែលកុំព្យូទ័ររបស់យើងអត់សូវស្រូបអីចឹងណាអត់សូវស្រូបសំឡេងអីយើងអាចប្រើសំឡេងនៅក្នុងទូរស័ព្ទដៃរបស់យើងបានបាទកន្លែងហ្នឹងណាអូខេអញ្ចឹងពេលដែលយើង take ទាំងពីរហើយយើងចុចstart មក start អញ្ចឹងទៅបាទកន្លែងនេះវាប្រាប់ថា Wi-Fi អត់ដូចគ្នាទេឥឡូវខ្ញុំធ្វើការដូរ Wi-Fi សិនបាទសិនចាំតិចសិនបាទដូរ Wi-Fi ឥឡូវខ្ញុំភ្ជាប់អាមួយវិញបាទចាំតិចសិនអូខេដាច់ Wi-Fi បាទឥឡូវខ្ញុំដូរ Wi-Fi ហើយឥឡូវយើងធ្វើការ connect បាទម្ដងទៀតខ្ញុំចូលទៅបាទចុចពីថា start មកបាទនៅអត់ស្គាល់វាកាមេរ៉ាបាទអ៊ីនធឺណិតអត់ដើរទេមិនចឹងឥឡូវសុំចាំតិចសិនចូលម្ដងទៀតបាទម្ដងទៀត192បាទចុច168បាទនេះអត់ដើរខុសអីគេបាទខុសអីគេ192 168.0.1បាទអូខេទៅវាជាប់ហើយណាបាទនេះអញ្ចឹងគឺប៉ុណ្នេះគឺរួចរាល់ហើយបងប្អូនអាចយកទៅប្រើបានហើយបាទគឺយើងអាចពង្វល់បាននេះគឺរបៀបនៃការភ្ជាប់កាមេរ៉ាទូរស័ព្ទដៃរបស់យើងយកមកប្រើនៅលើកុំព្យូទ័រណាឃើញទេបាទយើងអាចពង្វល់បានយើងអាចយកទៅ live game live stream អីបានបាទប្រើ OBS នេះ live ក៏បានដែរយើងចុច OBS ក៏បានដែរយើងអាច start ជាមួយ OBS ក៏បានដែរយើងចេះហើយបងប្អូនចេះប្រើ OBS ដឹងណាអញ្ចឹងខ្ញុំអត់បង្ហាញទេរបៀបភ្ជាប់ចូលទៅ OBS ហ្នឹងព្រោះសារតែវាអត់ត្រូវប្រធានបទណាអញ្ចឹងបងប្អូនអាចចេះ connect បានហើយនៅក្នុង OBS ហ្នឹងអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះអូខេជួបគ្នានៅវីដេអូក្រោយទៀតអរគុណ